សូមអនុមោទនាព្រះមេចក្រលោកាអេបតៃសហបតៃកង្កាញ់ចលេអន្តិវរង្គអាយាចថងសន្តិធៈសាតំបរាជង ខជាតិកាទេសេតធម្មង អនុកម្មពិមង បច្ចង សន្ធម្មាភិរង វិណយញ ចកាយំ សន្តញ ចបន្ធាងអភិធម្ម ណាចំមង អង្កោដយន្តោចតុសច្ចចតន្តំបពពោធនិយេបរិសាយាមញ្ឆេចាប់ដើមពីនេះឯងត្រង់សំដែងធម៌ទេសនាធ្វើពុតថាក្រិនជាអស់វង្សា45ពុំថយពុំបន់ធូប្រយោជន៍យូអង្វែងឆ្នាំសម្រាញ់បញ្ញង្កម្មដល់សពសត្វក្នុងភពត្រៃហើយនឹងអីឡូវនេះយើងខ្ញុំនេះសាទរក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រោទេសនាអង្គគ្រួងពួកបរិស័ទដែលជាប់ខាត់ដោយមោហាអោយកើតមានបញ្ញាប្រកបនេទេនិងអងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាសូមអនុមោទនាណមោតស្សៈភគ្គវតោ
អរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកកំបងផ្កងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារោគាចេវន្តរាយចៈឧបន្នាចេវបតវីពុទ្ធាតអនុភាវេណដោយអនុភាពនៃកិរិយាណមាសកាតាំងបតមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាណឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតន់កើតមានក្តីកសោមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសម្បោវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរិងធម្មង្គេសេសាមិតិតេអំពីការប្ររព្ធធ្វើបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនានៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចឹងនាពលាថ្ងៃនេះគឺជាពិធីបុណ្យសាមគ្គីភូមិឬក៏ហៅថាពិធីបុណ្យដាភូមិដែលស្ថិតនៅក្នុងភូមិបឹងក្អែកឃុំព្រែករកាស្រុកកដាស្ទឹងខេត្តកណ្ដាលចឹងពិធីបុណ្យនេះគឺប្រារព្ធនៅថ្ងៃសៅរ៍3កើតខែផល្គុនឆ្នាំរកានុពស័កពុរសករាជ2561ដែលត្រូវនឹងថ្ងៃទី17ខែកុម្ភៈឆ្នាំ2018ចឹងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទនៅក្នុងភូមិបង្កាយយើងទាំងមូលតែមានការរួបរួមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រពៃពិធីបុណ្យសាមគ្គីឬពិធីដាភូមិនៅថ្ងៃនេះមិនត្រឹមតែប៉ុណ្ណោះសោះទៀតមានការចូលរួមនៅកិត្តិយសដ៏ខ្ពង់ខ្ពស់របស់អាចារ្យដំភោគចន្ទានិងលោកជំទាវអាចារ្យដំសំសមឿននិងលោកជំទាវអាចារ្យដំសុកសំរាំងលោកជំទាវអាចារ្យដំលេងហុងលោកជំទាវអាចារ្យដំជាដេវីត
និងលោកជំទាវព្រមទាំងឯកឧត្តមសហការីក្រុមប្រឹក្សាឃុំដែលពង្រឹងនៅមូលដ្ឋានភូមិបង្កាយយើងនេះចឹងថ្ងៃនេះញោមមានឧបនិស្ស័យនិងសំណាងបានរួបរួមសាមគ្គីគ្នាប្រព្រឹត្តជាបុណ្យកុសលហើយមានការចូលរួមអំពីសំណាក់ឯកឧត្តមនឹងទៀតហើយមិញបានឯកឧត្តមមកអាត្មានឹងមកមិនតាន់ផុតកតុយគ្នាមិនតិចញោមព្រះឯកឧត្តមវាដឹងថាអាត្មាមកដល់សុំអីទៀតហើយដល់អញ្ចឹងទៅលឿនត្មងបើប៉ុន្តែនិយាយកុំឲ្យគាត់លឺបើនិយាយកុំឲ្យឯកឧត្តមលឺបើគាត់ទៅបាត់ហើយអីឯកឧត្តមគាត់អញ្ជើញមកមិញមានបានអីខ្លះទេមានបានសុំអីខ្លះហ៎ហើយញោមមេភូមិទៅណាហើយបើគាត់ឲ្យធ្វើក្តារសំណើស្នើសុំណោះបើសុំដឹងតបានហើយញោមព្រោះឯកឧត្តមសន្តានឯទឹកចិត្តល្អណាស់ហើយជាពិសេសនៅក្នុងការធ្វើបន់អញ្ចឹងគឺគាត់ចូលចិត្តធ្វើបន់បើព្រោះឯកឧត្តមគណៈបរិញ្ញយើងតាមអាត្មាដឹងគាត់សត្វតនៈធ្លាប់បួសធ្លាប់រៀនធ្លាប់នៅវត្តអញ្ចឹងគឺសន្តានឯទឹកចិត្តល្អនៅក្នុងការបំពេញនៅសេចក្តីល្អហើយយើងនឹងក៏មានលៀបមានជ័យបើព្រោះប្រមាណភូមិអាត្មាសំដែងពធអាយដំនឹងគាត់ចេះតែរវល់មិនបានមកដល់ភូមិបឹងក្អែកយើងគាត់បានមកផ្ទាល់អញ្ចឹងគឺសบายចិត្តរីករាយត្រេកអរជាមួយនឹងញោមផងថ្ងៃហ្នឹងមុខហ្នឹងសមុខមានហុងសុយមុខមានរិស័យខ្ពស់ហ៎មែនតែញោមនឹងរិស័យខ្ពស់ទេលោកពងទេសនានឹងក៏ខ្ពស់ដែរអញ្ចឹងបានញោមអាត្មាមកដល់មិញក៏ថាងដឹកគុណគេនឹងរិស័យខ្ពស់ខ្ពស់មែនញោមព្រោះថ្ងៃនេះ4កន្លែងហ៎4កន្លែងព្រឹកមិញនោះនៅខាងភូមិត្រាស់ឃុំត្រាដល់មិញនេះនៅភូមិកោះខ្នល់ឥឡូវភូមិបង្កែកចាញ់ពីបឹងក្អែកនេះទៅភូមិថ្មីបើភូមិប្រែកាហ្នឹងអត់ទទួលញោមបើជាប់3កន្លែង4កន្លែងហើយអញ្ចឹងរត់អត់រួចប៉ិនបើរួចរួចទៅទៀតអីមិនងាយញោមព្រោះលោករកបានតែខែហ្នឹងហ៎តែបើខែហ្នឹងមិនប្រឹងទៀតបានអីណាញោមណាបើអញ្ចឹងប្រឹងហើយចេះតែថាទៅញោមបើប្រឹងយកឲ្យទៅពេទ្យហ្នឹងដោយអញ្ញិតញោមដែរហ្នឹងកូនចៅជូនតែងទួចមិនហ៊ានចាយទេបើយកទៅពេទ្យបើមិនយកទៅពេទ្យពេលខ្លះសុខចិត្តអត់មាត់ឯងយកមកធ្វើបន់អស់អលិញណាញោមណាអរលិញដោយសារតែចិត្តនឹងជ្រះថ្លាជាមួយនឹងបន់តែយើងមានសទ្ធាមុបមាំជឿជាក់នៅក្នុងគុណនៃព្រះរតនត្រ័យចឹងបានថ្ងៃនេះញាតញោមរួបរួមសាមគ្គីគ្នាប្រព្រឹត្តនៅពិធីបន់ដាភូមិជាពិធីបន់សាមគ្គីមួយល្អណាស់សម្រាប់ភូមិឃុំរបស់យើង
ព្រោះពិធីបុណ្យនៅក្នុងភូមិយើងសម្លឹងមើលទាំងអស់គ្នាគ្មានពិធីបុណ្យអីសប្បាយដូចជាពិធីបុណ្យដាភូមិនឹងទេបើសិនជាពិធីបុណ្យចម្រើនបច្ចុប្បន្នបច្ច័យ4ឬក៏រៀបអវហមង្គលការកូននៃជាដើមយើងសប្បាយដែរប៉ុន្តែសប្បាយត្រឹមតែលក្ខណៈក្រុមគ្រួសាររបស់យើងឬក៏ញាតិមិត្តបងប្អូនរបស់យើងមែនទេត្រឹមតែក្រុមគ្រួសាររបស់យើងនឹងទេព្រោះបុណ្យហ្នឹងជាបុណ្យលក្ខណៈរបស់បុគ្គលប៉ុន្តែពិធីបុណ្យថ្ងៃនេះគឺជាពិធីបុណ្យសាមគ្គីជាបុណ្យទូទៅញាតិញោមណាក៏ជាអ្នកដើមបុណ្យដែរលោកអាចារ្យជួបលោកអាចារ្យនីឬក៏លោកអាចារ្យថូនលោកយាយមឿនឯនឹងសត្វតាម្ចាស់ដើមបុណ្យឯមុខហ្នឹងបាទសត្វម្ចាស់ដើមបុណ្យអញ្ចឹងគឺយើងសប្បាយទាំងអស់គ្នាហើយសប្បាយនេះមាតាបិតាក៏សប្បាយកូនចៅរបស់យើងក៏គេសប្បាយជឿថាសប្បាយទេសប្បាយណាស់ឲ្យតែដល់ថ្ងៃបុណ្យដាភូមិម្ដងម្ដងកូនចៅរបស់យើងគេរៀបត្រៀមជើងព្រួលទុកហ่ะប្រាប់មិត្តភក្តិគេមុនមួយអាទិត្យឬក៏មុន4-5ថ្ងៃថាថ្ងៃសៅរ៍ទី17ហ្នឹងឥឡូវភូមិបឹងក្អែកខ្ញុំហ្នឹងបានធ្វើបុណ្យដាភូមិណាជម្រាបមិត្តភក្តិប្រជម្រាបមិត្តភក្តិស្រីមកចូលរួមពិធីបុណ្យដាភូមិហូបនំបច្ចុកនៅផ្ទះខ្ញុំមែនទេហូបនំបច្ចុកនៅផ្ទះរបស់ខ្ញុំចឹងពេលហ្នឹងជួបជុំគ្នាកូនចៅក៏ជួបជុំមិត្តភក្តិទីចិត្តទីឆ្ងាយក៏ជួបជុំជួបជុំធ្វើបុណ្យដាភូមិជួបជុំស្ដាប់ពធទេសនាជួបជុំហូបនំបច្ចុកជួបជុំទឹកបដោនិស័យនិយាយណានិយាយណាអាហ្នឹងក៏គេជុំរបស់គេប៉ុន្តែជុំរបស់គេក៏គេសប្បាយញោមឃើញទេអញ្ចឹងបានអាត្មាថាថ្ងៃហ្នឹងគឺសប្បាយញោមចាស់ចាស់សប្បាយធ្វើបន់ស្ដាប់ពធដល់កូនចៅយើងក្មេងក្មេងគេសប្បាយជួបជុំហូបនំបាញ់ចុកទឹកបដោនិស័យឃើញទេគេសប្បាយហ៎ហើយមាននំបញ្ចុកឲ្យទៅប្រគេនលោកស្អែកទេមានទេមានប្រយ័ត្នអត់បើប៉ុន្តែនំបញ្ចុកហ្នឹងបើហូបដើម្បីឲ្យឆ្ងាញ់ទៅបានតើមានអ្នកបញ្ចុកបានឆ្ងាញ់ព្រោះនំបាញ់ចុកមែនទេនំបាញ់ចុកអញ្ចឹងមើលតែព្រលឹមឡើងញោមប្រគេនលោកហើយដល់ម៉ោងឆាន់ញោមនិយាយនឹងបញ្ចុកលោកណាកុំភ្លេចបើបញ្ចុកលោកទៅប៉ុន្តែពេលដែលឡើងប្រគេនលោកបញ្ចុកលោកអាត្មាសូមផ្ដាំចេះកុំនិយាយបើកុំនិយាយសូមហាមព្រោះអាត្មាខ្លាចតែញោមញោមគាត់ហូបស្លាគាត់ហូបអាថ្នាំចុកដល់ពេលឡើងប្រគេនលោក
អាពេលហ្នឹងលោកត្រូវតែមានការទទួលបដិសន្ធារៈគឺមាននៅការញញឹមញញែមរាក់ទាក់សួររកញាតិញោមមែនទេញោមសុខសប្បាយអត់ធ្វើស្រែធ្វើចំការហ្នឹងបានផលច្រើនទេដល់ពេលលោកសួរញោមមិនត្រូវនិយាយតលោកបើយើងអត់និយាយតលោកគេថាយើងនឹងវិរិទ្ធដាក់លោកអញ្ចឹងត្រូវនិយាយបានបញ្ញោមមានកាក់ញោមអត់កាក់ស្លាមិនអីទេនិយាយទៅស្រួលប៉ុន្តែខ្លាចញោមមានកាក់ស្លាពួកអាមត់ប៊ុបប៊ុបតែមាត់ពងឲ្យជប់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 ទៅលោកសួរសុខសប្បាយអត់កណាសុខសប្បាយទេដឹកគុណអាក៏ជប់មាត់អាស្លាធ្លាក់មកក្បែកចូលក្នុងបចុកវិបលោកណានិយាយណាបើអញ្ចឹងពេលហ្នឹងមិនបាច់និយាយរហូតលោកទេចង់លោកថារឹកអីថាទៅណាញោមណាប៉ិនអត់ទេញោមបង្កាយអាត្មានេះស្អាតស្អាតមានញោមណាហូបណាអត់មានទេទោះបីជាមានក៏មិនឲ្យលោកឃើញដែរសឹកខ្ជិបមិនខ្ជិបសឹកខ្ជិបមាត់ទុកហ្នឹងមិនឲ្យឃើញហ្នឹងបើអញ្ចឹងយើងធម្មសบายណាញោមណាមកចូលបញ្ហាកម្មយើងសบายណាស់ព្រោះថ្ងៃនេះបាននេះថោផ្កាយណាយកមកស្អាតណាញោមបានតែងផ្កាចម្រោះពណ៌7ពណ៌មានផ្កាកុលាបអីកុលាបស្អាតហ៎ឯអត់ជូនអាត្មាខ្ចីគេហ៎ព្រោះយើង14កុម្ភៈឥឡូវយើង17កុម្ភៈទៅលើកបាច់ផ្កាប្រគេននិគុណឲ្យបានបន់ច្រើនអញ្ចឹងថ្ងៃនេះការតុបតែងរចនាមានផ្កាហ្នឹងក៏ស្អាតវាត្រូវជាមួយនឹងលោកហ្នឹងក៏ស្អាតដែរណាញោមណាជាមួយនឹងញោមយាយយាយញោមតាតានៅភូមិបង្កាយរបស់យើងក៏សុទ្ធតែស្អាតហេតុអីបានអាត្មាថាស្អាតស្អាតនៅពេលនេះមិនមែនស្អាតសំដៅដល់លក្ខណៈនៃរូបរាងកាយរបស់ញោមទេគឺញោមស្អាតដោយចិត្តរបស់ញោមស្អាតចិត្តនឹងត្រង់អីត្រង់ដែលញោមលះនៅសេចក្តីកំណាញ់នឹងផុតចាញ់អំពីសណ្ដាននៃចិត្តរបស់ញោមលះនៅទ្រព្យសម្បត្តិមានបច្ច័យមានជាអង្គឬក៏ស្អាតឡើងមានជាស្រូវសម្រាប់ប្រគេនលោកដាឆ្លងក្នុងពិធីបុណ្យរបស់យើងអញ្ចឹងស្អាតត្រង់នឹងញោមរឿងរូបរាងកាយអាក្រក់អីក៏អាក្រក់ចោះខ្មៅអីក៏ខ្មៅចោះឲ្យតែចិត្តរបស់យើងនឹងវាស្អាតចិត្តរបស់យើងនឹងវាល្អណាញោមយាយណាចឹងបានពាក្យចាស់បុរាណលោកថាខ្មៅខ្មៅចោះឲ្យតែសក្រក្រចាស់ឲ្យតែមានញោមឃើញទេខ្មៅចោះអារឿងរូបរាងកាយនឹងចង់ភ្នែកចលៀងក៏ដោយចលែវក៏ដោយចំោះកប៉ិតក៏ដោយមាត់ឆ្បែបក៏ដោយបើដៃកងេងកងងជើងមិនត្រង់ក៏ដោយណាញោមណាចង់ស្ញាញ់មកឃើញអាថ្មិញពីរក៏ដោយស្ញាញ់មកអស់ថ្មិញមើលអាខ្លាំងទ្វាវត្តលោកក៏ដោយក៏យើងអាចរស់នៅបានដែរឲ្យតែយើងជាតិនឹងវាល្អបើចង់ខ្មៅចាស់ឲ្យតែយើងសោ
សនឹងសអីសនៅចិត្តរបស់ញោមដូចញោមពេលហ្នឹងសិតចិត្តសហ៎សតាំងតែញោមចម្រើនដោយសេចក្តីល្អបានបំពេញនៅកុសលកម្មហ្នឹងបើញោមមិនជ្រះដោយសណានៃចិត្តចិត្តរបស់ញោមស្អាតល្អហ្នឹងទេមិនញោមសុខចិត្តមកអង្គុយបត់ជើងសំពះស្ដាប់ពធទេសនាហ្នឹងទេណាញោមណាប៉ុន្តែដោយសារតែចិត្តរបស់ញោមវាជ្រះថ្លាដោយសារតែចិត្តរបស់ញោមនឹងវាសអញ្ចឹងអារូបរាងនឹងមិនស្អាតយ៉ាងណាក៏ដោយខ្ពស់ក៏ដោយទាបក៏ដោយសក៏ដោយខ្មៅក៏ងេះក៏ដោយកតឿក៏ដោយនោះយាយណាឲ្យតែយើងនឹងចិត្តយើងនឹងវាសស្អាតហើយញោមមកឲ្យប្អូនស្អាតឲ្យមានស្អាតឲ្យមុខអញ្ចឹងមិនរស់បានដូចអាថ្មឲ្យស្អាតខ្ញុំឃើញហ៎សើខ្លួនឯងទៀតណាបើតែញោមនិយាយនៅមុខស្អាតទេមុខប្រហែលមុខចង់80ភ្លាណាញោមណាមិនតែស្អាតអីប៉ុន្តែចិត្តរបស់យើងនឹងវាសចិត្តរបស់យើងនឹងវាស្អាតបានសោកចិត្តបបួលនៅក្នុងព្រះពុទ្ធសាសនាបានសោកចិត្តជឿជាក់ក្នុងព្រះពុទ្ធសាសនាលះបង់ទៅពេលវេលាទុកកូនទុកចៅនៅផ្ទះមកអង្គុយបត់ជើងស្ដាប់ព្រះធម៌ទេសនាហ្នឹងអញ្ចឹងខ្មៅចោះឲ្យទៅចិត្តរបស់យើងនឹងវាសស្អាតឯក្រក្រចោះឲ្យទៅមានញោមយល់ឯក្រក្រចោះឲ្យទៅមានបើឲ្យទៅមានចិត្តក្រចោះរឿងទ្រព្យសម្បត្តិញោមចង់ផ្ទះមើលទៅធ្លុះពីលិចទៅកើតមើលពីកើតធ្លុះទៅលិចក៏ដោយផ្ទះស្លឹកក៏ដោយផ្ទះឈើក៏ដោយផ្ទះថ្មក៏ដោយរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹករកថ្ងៃខ្វះល្ងាចក៏ដោយនោះញោមណាពីអ្នកប្តីប្រពន្ធជាមួយកូនចៅទោះបីជាយើងក្រក៏ដោយប៉ុន្តែកំឲ្យទៅចិត្តរបស់យើងនឹងវាក្រចឹងបានចាស់ក៏ថាម៉េចអារឿងផ្ទះតូចចោះចង្អៀតចោះក៏មកតែយើងនឹងចង្អៀតចិនប៉ិនបើចិត្តរបស់ញោមក៏ចង្អៀតផ្ទះនឹងក៏វាចង្អៀតចាប់ហើយម៉ែនេះអត់មានអ្នកណាចង់សែបគប់ទេអត់អ្នកណាចង់រាប់អានទេឥឡូវញោមឧទាហរណ៍ចាស់បកុលកមួយមានអើយមាននិយាយពីផ្ទះមើលទៅវិឡា3ជាន់ប្រើសិតតាក្បឿងល្អមកពីសាំងកពួរទំនើបទំនើបណាឡានក៏ល្អលុយចាយមកអស់មាសពេជ្រកែវកងពាក់ឲ្យច្រែកដៃច្រែកជើងប៉ុន្តែចិត្តវាអាក្រក់ចិត្តវាចង្អៀតព្រលឹមឡើងបើកភ្នែកមិនទាន់ជេរគេបើចោលគេសំបីតែឆ្កែគេរត់កាត់ផ្ទះតែមិនស្រួលជេរល្អឯអស់មកព្រឹកទៀតឃើញយើងក្រមិនចង់សែបគប់មិនចង់រាប់អានមិនចង់និយាយរកជាមួយនឹងទៀតដើរបៀតបៀនគេធ្វើឲ្យគេដើរនៅសក្តិទុកសក្តិវេទនាបកុលបែបហ្នឹងល្អអីល្អអីអត់ល្អទេចង់សែបគប់អត់អត់ទេកំថាឡើយតែញោមលោកទេសនាហ្នឹងក៏ទៅមួយដែរញោមបាទអក្រក់ដល់ថ្នាក់ហ្នឹងហ៎ចង់មានអីមន់ដុតឡើងកពើភើក៏ដែរក៏មិនទៅដែរញោមណាវាចិត្តអាក្រក់ម្លឹងម្លឹងអត់ចង់រាប់អានសែបគប់ទេប៉ុន្តែបើបកុលខមួយទៀតក្រណាផ្ទះស្លឹក
ចង្អៀតមុខចង្អៀតក្រោយប៉ុន្តែចិត្តល្អញោមល្អពេលខ្លះសំបីតែប៉ុនអ្នកដតីគ្មានលុយចូលប៉ុនប៉ុន្តែគាត់ទៅជួយជ្រោមជ្រែងជួយលាងចានជួយបម្រើភ្ញៀវលើកនេះលើកនោះទទួលបដិសន្ធារៈចំពោះភ្ញៀវឬក៏ចេះជួយយកកសាពេលដែលយើងមានទុក្ខវិបត្តិមានបញ្ហាអីមួយល្អណាសម្ដីក៏ល្អកាយវិការការនិយាយមកសុទ្ធតែល្អសម្ដីជាមគ្គធុវាសម្ដីទឹកខ្មុំផ្អែមល្ហែមអីយោញោមបកគលប្រភេទហ្នឹងល្អឯងល្អណាស់ចង់រាប់អានចង់សែបគប់នឹងទូទានចឹងយើងខំប្រឹងដាំពូជទាំងអស់គ្នាណាញោមណាទោះបីជាផ្ទះសបាយយើងនឹងក្រក៏ដោយឲ្យតែចិត្តរបស់យើងនឹងវាមានកុំឲ្យតែចិត្តរបស់យើងវាក្រជាមួយនឹងផ្ទះសំបែងរបស់យើងទើបវាគ្មានសេចក្តីសុខប៉ុន្តែបើចិត្តយើងមានចេះធ្វើបុណ្យចេះធ្វើទានចេះរក្សានៅសិលអានឹងល្អណាដោយញោមភូមិច្បាក់ត្រាំអញ្ចឹងថ្ងៃហ្នឹងសើមានចិត្តណាមិនមែនត្រឹមតែញោមទេជាពិសេសអាយដំគណៈបរិងមូលដ្ឋានយើងគ្រប់រូបសហការីរួមជាមួយនឹងក្រុមប្រឹក្សាសិតតែមានចិត្តបើគាត់មិនមានចិត្តទេគាត់មិនមែនមកចូលរួមក្នុងពិធីបុណ្យដាភូមិរបស់ញោមនឹងទេញាតញោមទាំងអស់គ្នាបើមិនមានចិត្តទេក៏ញោមមិនសុខចិត្តចំណាយទ្រព្យសម្បត្តិលុយកាក់មានអង្គមានស្រូវជាដើមប្រើរូបពិធីបុណ្យសាមគ្គីភូមិនឹងដែរណាញោមតាណោប៉ុន្តែដោយសារតែថ្ងៃនេះញោមមានចិត្តចិត្តល្អណាស់ចឹងបាញោមចិត្តល្អនោះសើចិត្តល្អឯងចិត្តល្អឯងចិត្តល្អចាញោមតាចិត្តល្អឯងបាចិត្តល្អស្អែកដាក់ស្រូវម្នាក់មកកជឺមកបើហ្នឹងឯងបងក្អែកហ្នឹងសើអ្នកចិត្តល្អចឹងបាចិត្តល្អកុំភ្លេចម្នាក់មកក្អែកមកស្អែកហ្នឹងលោកម្ចាស់ទិញថងគេទុកឲ្យព្រោះមិនសន្យាមួយថ្មណាសិនតែចិត្តល្អបើអញ្ចឹងគឺយើងសប្បាយចិត្តរីករាយត្រេកអរបានចម្រើនដោយសេចក្តីល្អមានសង្ឃៈទានការសង្គ្រោះចំពោះព្រះភិក្ខុសង្ឃដោយញាតញោមបានមានសង្ឃៈធម៌ការសង្គ្រោះចំពោះព្រះភិក្ខុសង្ឃឃើញប្រសង់អត់ធ្វើស្រែធ្វើចំការទេអត់មានធ្វើការងារមុខរបរដូចញាតញោមទេការងារសំណង់ការងាររោងចក្រក៏អត់អាចប្រើជីវិតប្រពត្តរស់ទៅបានអរិយាបថទាំង4ជាមួយនឹងអន្ត្រីទាំង6ទាំង7ដេកដើរឈរអង្គុយឬក៏អន្ត្រីទាំង6មានទាំងចក្ខុសោតាចមរដាតអីជាដើមអាចប្រព្រឹត្តទៅបានគឺដោយសារតែញាតញោមអ្នកចិញ្ចឹមនឹងឯងមែនទេបើញោមមិនចិញ្ចឹមទេសួរថាប្រសងអាចរស់បានទេអាចប្រព្រឹត្តបដិបត្តិនៅព្រះធម៌ត្រត្រង់នៅសាសនាបានទេអត់ទេចឹងមានតែញាតញោមនឹងទេដែលជាអ្នកមានសង្ឃាធម៌ការសង្គ្រោះចំពោះព្រះភិក្ខុសង្ឃចឹងបានញាតញោម
ឲ្យតែប្រមោផលធ្វើស្រែចំការដាក់ចង្រុកចាប់សពគ្រប់ញាតិញោមតែងតែធ្វើពិធីបន់ដាភូមាយរកថ្ងៃណាល្អណោះឲ្យចំថ្ងៃសៅឲ្យចំថ្ងៃអាទិត្យសណុកនឹងយើងប្រារព្ធពិធីបន់ដាភូមិប៉ុនល្អមអាចារ្យឥឡូវចេះដែរញោមញោមដឹងចេះមិនទេតាមពិតទៅបន់ដាភូមិនឹងបើតាមអាត្មាដឹងទៅមុនអាត្មាហើយហើយដាក់បុកជាមួយភូមិច្បាក់ត្រោពីណោប៉ុន្តែលោកសូអាចំថ្ងៃហ្នឹងអាយដាមគាត់រវល់ដល់អាយដាមរវល់បានអញ្ជើញមកដាក់ចំថ្ងៃហ្នឹងបានអាយដាមគាត់ទំនេរអញ្ចឹងឆ្លាតឆ្លាតអញ្ចឹងបាននៅមួយគ្នាបានបងតើដឹងថាអាយដាមគាត់ទំនេរដាក់ថ្ងៃយកថ្ងៃទី17ចំថ្ងៃសៅរ៍លើកថ្ងៃចំថ្ងៃនេះឯចាំអាត្មាទទួលគេ3រោងបាននៅឃើញតែមុនហ្នឹងទទួលទៀតធ្វើម៉េចចេះប្រឹងប្រឹងហ៎ទៅយូរទៅក៏ពេញថងជាមែនញោមណាហ្នឹងហើយអញ្ចឹងក៏ទទួលទៀតទៅអញ្ចឹងគឺញាតញោមមិនផ្លេចទេនៃគុណបំណាច់របស់ទេវតាដែលថែរក្សានៅទីផ្ទះរបស់ញោមម្ចាស់ទឹកម្ចាស់ដីដែលថែរក្សានៅភូមិបង្កាយរបស់យើងរួមជាមួយនឹងមេដាបៃតាញាតិការទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខមុកហើយនោះទើបញោមរួបរមសាមគ្គីគ្នាធ្វើស្រែចំការប្រមូលផលដាក់ចង្រុកចប់សពគ្រប់យើងប្រារព្ធពិធីបន់ដាភូមិដើម្បីនឹងដាឆ្លងឧទ្ទិសកុសលផលបន់ជូនចំពោះមេដាបៃតារបស់ញោមជូនចំពោះទេវតាអរុគអរិយអ្នកតាដែលថារសារនៅភូមិច្បងរបស់យើងនឹងឯងណាញោមយាយណាបើអញ្ចឹងកាលណាបើយើងមិនភ្លេចគុណបំណាច់របស់អ្នកដតីហើយគុណនេះតែងតែតបស្នងមកញាតញោមវិញអត់បាត់បង់ទៅណាទេគុណធម៌ហ្នឹងគឺសេចក្តីល្អមានតម្លៃណាស់ល្អប្រសើរណាស់សម្រាប់ជីវិតរបស់ញោមចំពោះបកុលដែលជាអ្នកមាននូវគុណធម៌ចឹងបានញោមធ្វើបន់នឹងដើម្បីអីរលឹកនៅឃើញគុណរបស់ទេវតាអរុគអរិយអ្នកតាថារសានភូមិរបស់ញោមព្រមទាំងមេត្តាបៃតារបស់ញោមការដែលគាត់មានជីវិតរស់នៅខំប្រឹងបីបាច់ថារសាចិញ្ចឹមយើងចឹងមានអីមានតែខំប្រឹងធ្វើបន់ឧទ្ទិសកុសលផលបន់ជូនគាត់នឹងឯងណាញោមណាយើងកុំភ្លេចគុណគាត់ចោលត្រូវតែនឹកឃើញនៅគុណបំណាច់របស់គាត់ព្រោះបកគលដែលជាអ្នកមានគុណញាតញោមដងហើយបបការីបកគលដែលជាអ្នកមានគុណពីខាងដើមកំថាឡើយដល់មេត្តាបៃតារបស់យើងទេវតាដែលថែរក្សានៅភូមិច្បងគេអាឋានរបស់យើងសូមបីតែអ្នកដតីដែលគេធ្លាប់ឲ្យទឹកសុទ្ធយើងមួយដបបានហូបពេលដែលយើងស្រីធ្លាប់ឲ្យលុយយើងត្រឹមតែ100រៀលឬក៏ធ្លាប់ឲ្យចេកយើងមួយឬក៏នំអាកោមួយដុំចោះអ្នកនោះក៏ឈ្មោះថាធ្លាប់ជាអ្នកមានគុណរបស់យើងដែរមែនទេក៏ធ្លាប់ជាអ្នកមានគុណរបស់យើងដែរអញ្ចឹងកាលណាបាយញោមទៅជ្រើកោនក្រោមដើមឈើណាញោមកំភ្លេចនឹកឃើញដល់គុណបំណាច់របស់អ្នកដាមនឹងផងណាញោមយាយកំភ្លេចនឹកឃើញដល់គុណបំណាច់របស់អ្នកដាមផង
ព្រោះដើមឈើមានផលប្រយោជន៍ណាស់ពេលដែលយើងក្តៅទៅជ្រោកោនធ្វើឲ្យយើងតិចតិជុំបាននូវសេចក្តីសុខមិនក្តៅមិនក្រហាយដោយសារតែដើមឈើនឹងឯងបិទបាំងនៅទីកម្ដៅធ្វើឲ្យយើងបានសុខតិចតិជុំញោមឃើញទេយ៉ាងណាមិញមេដាបិតារបស់យើងអញ្ចឹងញោមប្រៀបដូចជាផ្ទះសម្រាប់យើងជ្រោកោនព្រៀបដូចជាដើមឈើមួយដើមសម្រាប់យើងជ្រកកោនដូច្នេះហើយយើងមិនត្រូវភ្លេចទេនៃគុណបំណាច់របស់ញោមមាតាបិតារបស់យើងនឹងឯងឬក៏បកគោដតីគេធ្លាប់ឲ្យរបស់អ្វីមួយដល់យើងញោមស្ដាប់តើនេះអញ្ចឹងញាតញោមគ្រប់គ្នានឹងសត្វអ្នកមានគុណបស់អាត្មាបើគិតតាំងពីអាត្មាចូលបួសសាមណេរប្រមាណញោមសាមណេរ6ឆ្នាំពខោ10ឆ្នាំជាងគេទៅប្រមាណ10ឆ្នាំជាងសរុបចូលគ្នាមួយសិលបាយមួយស្រាក់មួយសិលបាយមួយស្រាក់ចោះតម្រំពេលបនចោះពេលខ្លះខុសបនទៅទៀតញុំយកទៅប្រគេនបនតាមភូមិបនតាមផ្ទះអញ្ចឹងបើគិតពីគុណបំលាច់របស់ញោមអាត្មាសងមិនអស់ទេណញោមយាយណណញោមតាណសូមអរទេចឹងមានតែព្រះធម៌ទេសនានេះយកទៅសងគុណញាតញោមឲ្យញាតញោមជ្រះថ្លាជឿជាក់ទៅលើគុណនៃព្រះរតនត្រ័យជឿជាក់ទៅលើបនបាបគុណទោសខំប្រឹងចម្រើនដោយសេចក្តីល្អដោយញាតញោមចេះធ្វើបុណ្យដឹងគុណមេត្តាបិតាជាដើមក៏ញាតញោមចេញមកយល់ដឹងប្រកបដោយសមាទិដ្ឋិពីការញោមស្ដាប់ពធទេសនានឹងដែរមែនទេចឹងបានមានតែពធទេសនានឹងទេដែលជាយានកធសម្រាប់ដឹកនាំឲ្យញាតញោមរួចចាកសេចក្តីទុក្ខដើម្បីប្រព្រឹត្តទៅជាបុណ្យកុសលនឹងបានហើយមិនមែនត្រឹមតែញាតញោមជាអ្នកមានគុណបាទអាត្មានឹងទេច្រើនណាស់រាប់មិនអស់គុណចង្ហាន់ផងគុណបច្ច័យ4ផងគុណត្រលត្រង់ទេយធោពធោផ្សេងផ្សេងនឹងជាច្រើនសងមកទេណាញោមណាប៉ុន្តែកុំឲ្យអាត្មាជាពាក្យកម្មញោមបើមិនបានឲ្យរួចគ្នាអត់ទៅណាញោមណាបើមិនលសូវអញ្ចឹងអាម៉េចនឹងនិគុណហើយដូចញោមឯកឧត្តមលោកជំទាវក្រុមប្រឹក្សាឃុំក៏សត្វតែជាអ្នកមានគុណបាទអាត្មាដែរជួយកសាងវត្តនឹងក៏ច្រើនរួមជាមួយនឹងក្នុងភូមិឃុំប្រិយរការរបស់ញោមបើគ្រប់គ្នាក៏បានជួយច្រើនទាំងសមិទ្ធផលដូចជាធ្វើផ្លូវព្រមទាំងជួយដល់ការសង្គ្រោះចំពោះបកគោលដែលជាអ្នកទីតលក្រអ្នកមានជំងឺអ្នកមានអាពាធជាតម្ងន់ក្តីមិនធំតប៉ុណ្ណឹងឥឡូវរៀបអវហមង្គលការលសូតាឲ្យទៅអញ្ជើញគាត់គាត់មកទៀតហើយមែនទេអញ្ចឹងអាត្មាក៏ចិត្តគិតរកការដែរណាអញ្ជើញឲ្យអាដាមចូលរួមប៉ុន្តែអាត្មាចិត្តកាយណោះញោមណោះព្រោះថ្ងៃទី9ទី10 11ហើយសោកសៅអាទិត្យចាប់ដើមការអាត្មានៅវត្តពីយប់3ថ្ងៃហ៎អញ្ចឹងតាំងតើអាយអាដាមគាត់អញ្ជើញទៅចូលមង្គលការអាត្មាទៀតហ៎យើងឲ្យញឹមទុកឲ្យទៅបើតាញឹមទុកឲ្យដល់ប្រងជើងព្រួលហ៎ញោម
ដឹងអាហែងចូលហែងទេយើងចឹងបានយើងសប្បាយរីករាយត្រេកអរយើងកំភ្លេចបកគោលដែលជាអ្នកមានគុណពីខាងដើមរបស់យើងញោមធ្លាប់មានគុណជាមួយអាត្មាក៏ធ្លាប់ជាមានគុណជាមួយនឹងញោមអាយដាំក៏គាត់ធ្លាប់មានគុណជាមួយនឹងញាតិញោមពជាពលរដ្ឋក៏ធ្លាប់មានគុណជាមួយនឹងអាយដាំទៅវិញទៅមកញោមជឿឯងមានគុណរវាងគ្នាទៅវិញទៅមកអញ្ចឹងយើងចេះស្រឡាញ់គ្នាផ្ដល់តម្លៃកិត្តិយសឲ្យគ្នាទៅវិញទៅមកត្រូវតែដឹងគុណគ្នាទៅវិញទៅមកកុំជេរកុំប្រមាថកុំមើងងាយគេជាមនុស្សយើងក៏ជាមនុស្សយើងចង់បានសុខគេក៏ចង់បានសុខគេចង់មានយើងក៏ចង់មានអត់បកគលណាមួយចង់ទីតលក្រទេអត់បកគលណាមួយចង់ទទួលរងទុក្ខវេទនានឹងទេណោះញោមណាចឹងយើងត្រូវតែប្រឹងចម្រើនដោយសេចក្តីល្អនឹងឲ្យបានច្រើនខំប្រឹងធ្វើទៀនតិចក៏ដោយច្រើនក៏ដោយយើងដាំពូជនៅអ្នកមានញោមកាលណាបើយើងដាំពូជនៅអ្នកមានដូចជាការធ្វើទៀនអានឹងញោមញញឹមទុកអស់ជាតិក្រោយដឹងតែមានតែម៉ងមិនចាំបាច់ដល់បនសាមគ្គីភូមិនឹងទេត្រឹមតែញោមនិមន្តប្រសង់មកបណ្ឌបាតជារៀងរាល់ថ្ងៃភូមិបង្កាយរបស់ញោមហ្នឹងអានិសង្ឃនៃការធ្វើទៀនចង្ហាន់បណ្ឌបាតបានអានិសង្ឃបានបនអីបានបនច្រើនណាស់ដូចពីសម័យព្រះញោមលើករឿងមួយនឹងចាប់អេវ៉ាំងណាពីសម័យព្រះមានមន្ត្រីម្នាក់ញោមគាត់ក៏មានចិត្តជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដល់ថ្ងៃមួយមន្ត្រីម្នាក់ហ្នឹងទៅកលបរិជាចាញ់ពីកលបរិជាមកវិញដើរមកចិត្តដល់គេហដ្ឋានរបស់គាត់ស្រាប់តែឃើញព្រះបច្ចេកពុទ្ធមួយព្រះអង្គនិមន្តគោចរបណ្ឌបាតនៅចិត្តផ្ទះរបស់គាត់ដែរញោមចំពេលវេលាហ្នឹងពេលវេលាចិត្តថ្ងៃត្រង់នឹងហួសម៉ោងនឹងទៅទៀតដល់ចិត្តហួសម៉ោងហ្នឹងញោមព្រោះសម័យព្រះអត់ដូចគិតយើងមើលម៉ោងត្រឹមតែម៉ោង12ផុតទេមើលនៅថ្ងៃកាលណាបើថ្ងៃត្រង់ចាប់ដើមជ្រែអាហ្នឹងផុតដែរអញ្ចឹងថ្ងៃហ្នឹងក៏ចិត្តត្រង់ជ្រែទៅមន្ត្រីម្នាក់ហ្នឹងក៏ទៅបើកមើលគម្របបាតប្របាច់ជ័យកពុតមួយព្រះអង្គហ្នឹងដល់បើកគម្របបាតមើលទៅអត់ទាន់បានបាយញោមអត់ទាន់បានបាយអីមួយវែកមិនទាន់បានចង្ហាន់អីសំបីតែមួយបន្តិចបាតហ្នឹងរលីងទៅទេដល់អញ្ចឹងទៅគាត់ប្រកបដោយមេត្តាចិត្តអាណិតចំពោះព្រះបាយជ័យកពុតមួយព្រះអង្គហ្នឹងក៏ខំប្រឹងរត់ស្ទុះស្ទាទៅគេហថារបស់គាត់ចូលទៅដល់ក្នុងផ្ទះគាត់ទៅបើកមើលឆ្នាំងបាយឆ្នាំងសម្លឲ្យណោដែលកូនចៅអ្នកខ្ញុំបំរើរបស់គាត់រៀបចំសម្រាប់ទំនួលបំរុងទុកឲ្យគាត់បានបរិភោគដល់ឃើញព្រះបាយជ័យកពុទ្ធអត់ចង្ហាន់ដូច្នោះគាត់មិនហ៊ានបរិភោគទេសោកចិត្តយកបាយដែលដាក់បំរុងទុកឲ្យខ្លួនយកបាតនឹងបាយនឹងឯងឲ្យកម្មកអ្នកបំរើម្នាក់យកបាយនឹងយកទៅដាក់បាត្រព្រះបាយជ័យកពុទ្ធមួយព្រះអង្គនឹងបានប្រាប់ទៅកម្មកម្នាក់ហ្នឹងថាឥឡូវនេះឯងយកបាយដែលបំរុងទុកឲ្យខ្ញុំយកទៅដាក់បាត្រប្រធេរៈអង្គនោះចោះ
ខ្ញុំនឹងចែកបន់ដល់អ្នកឲ្យបានស្មើជាមួយនឹងខ្ញុំអ្នកបំរើគ្រាន់តែលឺអញ្ចឹងសប្បាយចិត្តត្មងញោមសប្បាយចិត្តព្រោះអ្នកក្រមងាយបានធ្វើបន់ឯណាញោមបានតែគេប្រើក៏បន់មែនទេដល់អញ្ចឹងសប្បាយចិត្តប្រញាប់ប្រញាប់រត់យកបាយនឹងទាំងកណ្ដាលថ្ងៃត្រង់ព្រោះខ្លាចហួរចង្ហាននោះញោមដល់អញ្ចឹងទៅរត់យកទៅដាក់បាតព្រះបាយជ័យកពុទ្ធនឹងទៅព្រះបាយជ័យកពុទ្ធក៏បើកគម្របបាតកម្មករហ្នឹងក៏យកបាតហ្នឹងយកទៅដាក់ក្នុងបាតព្រះបាយជ័យកពុទ្ធនឹងទៅដល់ដាក់ហើយដឹងគាត់មានសេចក្តីប្រាថ្នាថាម៉េចឯងញោមអ្នកបំរើហ្នឹងគាត់តាំងសេចក្តីប្រាថ្នាដោយអំណាចផលនៃទាននៃចង្ហាន់ដែលខ្ញុំខំប្រឹងរត់ត្រដរទាំងកណ្ដាលថ្ងៃត្រង់អនាគតជាទៅសូមឲ្យខ្ញុំនេះមានយានជំនិះសត្វតែលឿនលឿននិងមានកម្លាំងខ្លាំងពូកែរួមជាមួយនឹងឲ្យមានរិទ្ធអំណាចដូចជាពន្លឺនៃព្រះអាទិត្យនៅកណ្ដាលនរភាលីគាត់មានសេចក្តីប្រាថ្នាអញ្ចឹងញោមហើយបើយើងគ្រប់គ្នាដែលនឹកឃើញប្រាថ្នាអញ្ចឹងហ៎អត់ទេណោប្រាថ្នាតែបានសឹកបានចម្រើនកូនចោតខ្ញុំឲ្យទទួលទានមានបានមែនទេប៉ិនបើញោមតាតាណចាក់បដាលញោមញោមមកលេងកតុយលេខមិនប្រាថ្នាអញ្ចឹងហ៎អោយធូបវបឡើងសូមឲ្យខ្ញុំនឹងត្រូវអាលេខណាធំមកណោហើយបើថាចាក់បដាលវិញមើលថាចាក់អាគូក្រហមកុយះញាក់ឆ្វេងញាក់ស្ដាំអាដៃជើងអូអាគូក្រហមនោះឈ្នះមកអាខៀវនឹងវាចាញ់ទៅថាអញ្ចឹងតិចមានតាតាណានេះទៅចេះថាតិចមានមែនអញ្ចឹងគាត់ប្រាថ្នាអញ្ចឹងញោមគាត់ប្រាថ្នាដល់គាត់មានសេចក្តីប្រាថ្នាដូច្នោះទៅនិយាយកាត់កាត់ឲ្យឆាប់ចប់ពេលវេលាខ្លីអនាគតជាខាងក្រោយមកញោមគាត់ត្រូវបាត់បង់ជីវិតអាយុនឹងវាត្រូវអស់បន់វាត្រូវអស់ក៏ត្រូវស្លាប់នៅក្នុងគណៈពេលដែលគាត់ស្លាប់ហើយបានទៅកើតនៅឋានតាវតឹងឯណោញោមបានទៅកើតនៅក្នុងឋានតាវតឹងអស់ចន្លោះមួយពពុតនឹងគ្រាន់តែអ្នកបំរើផងញោមណាមិនមែនម្ចាស់ផ្ទាល់ទេមិនមែនម្ចាស់ទៀនផ្ទាល់ទេគ្រាន់តែអ្នកបំរើដែលខំយកបាយរត់ទាំងកណ្ដាលថ្ងៃត្រង់យកទៅដាក់បាត្រនេះចឹងអស់ចន្លោះមួយពពុតដល់ពេលអស់ចន្លោះមួយពពុតដល់សាសនាព្រះសមណគោតមបរមគ្រូជាអស់ម្ចាស់នៃយើងបានកើតនៅក្នុងត្រកូលមួយដឹងត្រកូលអីឯងញោមខាងស្ដាច់ធំឡើងបានជាស្ដេចព្រះនាមចន្ទោបច្ចោតញោមធ្លាប់ស្ដាប់រឿងហ្នឹងហ៎បើព្រះជាព្រះនាមចន្ទោបច្ចោតអញ្ចឹងបានធ្វើជាព្រះជានៅក្នុងទ្វីបហ្នឹងមានរិទ្ធមានអំណាចណាស់ញោមមានរិទ្ធមានអំណាចដូចជាពន្លឺនៃព្រះអាទិត្យចែងចាំងកដានុភិលិចដោយសក្តីប៉ងប្រាថ្នារបស់គាត់រួមជាមួយនឹងគាត់មានសេះនិងមានដំរី
ដំរីរបស់គាត់សេះរបស់គាត់ក្នុងមួយថ្ងៃរត់បានរហូតទៅដល់12យោជន៍ឯណោះក្នុងមួយថ្ងៃញាតិញោមក្នុងមួយយោជន៍12គីឡូចោះតម្រាំ12យោជន៍មានប្រមាណគីឡូឥឡូវញោមគុណ12គុណឲ្យ12គីឡូប្រមាណញោមច្រើនណាស់ចឹងគ្រាន់តែខ្ញុំបំរើគាត់មានសេះគោក្របីក្នុងមួយថ្ងៃរត់បានរហូតដល់12យោជន៍ក្នុងមួយថ្ងៃមិនត្រឹមតែប៉ុណ្ណោះសោទៀតគាត់បានសក្តីសុខសក្តីចម្រើនត្រជាក់ត្រជុំមានភរិយាប្រកបដោយសមាទិដ្ឋិមានកូនចៅរបស់គាត់ប្រកបដោយសមាទិដ្ឋិអញ្ចឹងមានអំណាចបានកើតជាស្ដេចនឹងផងមានខ្ញុំបំរើប្រុសខ្ញុំបំរើស្រីគោក្របីសេះសិតតែរត់លឿនលឿនផងមានរិទ្ធអំណាចដូចជាពលឿននៃព្រះអាទិត្យកណ្ដាលនភាលៃនឹងផងដោយសេចក្តីប្រាថ្នារបស់គាត់ដែលបានយកចង្ហាន់បណ្ឌបាទរត់ទាំងកណ្ដាលថ្ងៃត្រង់យកមកប្រគេនព្រះបាយជ័យកពុទ្ធមួយព្រះអង្គញោមឃើញឯអស្ចារ្យអស្ចារ្យណាស់អាចារ្យតម្រាំញោមញោមគ្រប់គ្នានេះឃើញលោកមកបੰងមិនតាន់ខំប្រាងាយសវេសវាធ្វើចង្ហាន់ប្រគេនលោកពេលខ្លះតម្រាំតែញោមញោមខ្លះអត់លុយទេសោកចិត្តទៅជឿបលែគេជឿត្រៃសាច់គេយកមកឆ្លោដាក់បាតលោកមានទេមានទេប្រាប់បត្រាំងកុំកុហកលោកមានញោមខ្លះធ្វើបន់ជឿគេខ្ចីលុយគេយកមកធ្វើបន់បន់ចម្រើនបជនផងបច្ច័យ4ផងចាំឥឡូវមកទឹក4 5រូងណាញោមណាមកទឹក4 5រូងពេលខ្លះរកលុយឯណាតាន់ចាំមិនខ្ចីគេ12,000 20,000 យកទៅចូលបន់នៅមិនខ្ចីគេណាញោមណាបើចាំឥឡូវលុយសិនមួយថ្ងៃ4 5រូងគ្រាន់តែថ្ងៃនេះ4រូងញោមហើយខ្ញុំមកកន្លែងនិមន្ត5អង្គហើយលោកមាន10អង្គឥឡូវធ្វើម៉េចអត់លោកអលិញខ្ចីពិបត្តិមាសមក5 6អង្គទៀតមានឯណាបើលោកសឹកយកប្រពន្ធអស់ហើយបួឯណាបានជួបើកមុំកមុំឥឡូវស្អាតស្អាតម្លឹងម្លឹងនិយាយណោះកៅអៅស្លៀកពាក់ហ្នឹងក៏ស្អាតទំនើបទំនើបសក់ពណ៌គេហ្នឹងក៏វាស្អាតអាម៉ូតកៅអៅគេចេញមកក៏ស្អាតជាពិសេសពេលការម្ដងម្ដងអូអាវប៉ាក់ហូប្រមួងឆាច់ឆាច់ឆាញោមអើយមើលទៅស្អាតត្មងដល់អញ្ចឹងធ្វើឲ្យលោកវិជ្ជាតរំជួលចិត្តសឹកអស់អលីញោមមើលណាលោកទេសាហ្នឹងបានប្រមាណឆ្នាំឯទៀតទេញោមពេលមិនបានយូរទេមើលទៅយ៉ាងច្រើនណាស់បានត្រឹមតែ20ឆ្នាំឯទៀតអស់លិលសោចឹងអអណា20ឆ្នាំញោមណោះអញ្ចឹងយើងសប្បាយចិត្តរីករាយនៅក្នុងការធ្វើបុណ្យដូចបុណ្យរបស់ញោមថ្ងៃនេះប្រព្រឹត្តទៅជាបុណ្យកុសលកាលអំពីកាលទានទានដែលយើងធ្វើនៅក្នុងការគូឬក៏ឲ្យឈ្មោះថាទានរបស់សប្បុរសហើយទានរបស់សប្បុរសហ្នឹងមានឲ្យខ្លះញោមដឹងហើយតាំងអំពីសកកច្ចាំងទីតេឲ្យទានដល់សទ្ធាសហដ្ឋាទីតេឲ្យទានដល់ដៃខ្លួនឯងអនៈប្រវត្តខាងទីតេឲ្យទានដល់មិនបានបោះឲ្យជាដើម
ឬក៏យើងធ្វើទាននៅក្នុងការអនុគ្រោះចំពោះព្រះភិក្ខុសង្ឃញោមមានសង្ឃហធម៌ការចង្គ្រោះចំពោះព្រះភិក្ខុសង្ឃដោយញោមឯកឧត្តមលោកជំទាវអញ្ចឹងមានសង្ឃហធម៌ការសង្គ្រោះរវាងប្រជាពលរដ្ឋប្រជាជនអញ្ចឹងកាលណាបើយើងវិញធ្លុងជាមួយនឹងគ្នាជាតិជាមួយនឹងសាសនាពុទ្ធបរិស័ទជាមួយនឹងព្រះសង្ឃជាមួយបកគលទាំង4ពួកប្រទេសជាតិក៏រីកចម្រើនសាសនាក៏មិនធ្លាក់ចុះដុនដាបដែរណោះញោមណោះប៉ុន្តែណាស់តែយើងតែតាខ្លះសមាទិដ្ឋេទៅខ្លះមច្ឆាទិដ្ឋេទៅខ្លះឃើញយើងធ្វើបន់អញ្ចឹងគេមិនសប្បាយចិត្តជាមួយនឹងយើងទេមិនរីករាយត្រេកអរជាមួយនឹងយើងទេញោមជឿតែអញ្ចឹងហ៎តែធ្វើបន់បែរមស្រាក់មស្រាក់លុយ10000 20000យកទៅប្រគេនលុយលោកអស់ហ្នឹងតែបានប្រយោជន៍អីណោះញោមណោះដល់ពីសម័យព្រះឯនោះមិនត្រឹមតែសម័យយើងហ្នឹងទេដោយតោទៅជាព្រះឯងញោមឃើញឯងនិយាយពីមានទ្រព្យសម្បត្តិនោះមហាសែនមានទ្រព្យសម្បត្តិឯងប៉ុន្តែមិនដែលយកលុយមកដាក់បាតឯណាមកធ្វើបន់ឯណាញោមឃើញព្រះសម្មាសម្ពុទ្ធនិមន្តបណ្ឌិតមានតជេថែមជេរីសមណៈតងោលអង្គនេះមួយថ្ងៃមួយថ្ងៃមិនដែលធ្វើការអង្គេមួយថ្ងៃមួយថ្ងៃគិតតែពីដើរសុំទានគេជាព្រះអង្គចឹងញោមអង្គណាមកឲ្យតដាកាត់ពីមុខផ្ទះរបស់គាត់គាត់ជេរទាំងអស់កំណាញ់ស្វិតស្វាញណាស់តោទៅជាព្រាមហ្នឹងទ្រព្យសម្បត្តិមានទាំងប្រព័ន្ធម៉ានសំបីតែកូនចៅរបស់គាត់មិនឲ្យដឹងផងអត់ឲ្យចាយទៀតអាខ្លួនឯងក៏មិនហ៊ានចាយវាយយកធ្វើបន់ក៏មិនហ៊ានពេលខ្លះសុកចង់ហូបនំនេះចង់ហូបរបស់នេះរបស់នោះមិនហ៊ានហូបទេសុកចិត្តអត់យកទ្រព្យសម្បត្តិដែលមានទាំងប្រពន្ធម៉ានយកទៅកប់ទុកក្រោមផ្ទះទាំងអស់ញោមស្វិតដល់ថ្នាក់ហ្នឹងហើយញោមថ្នាក់ស្វិតដល់ថ្នាក់ហ្នឹងឯងអត់ទេណោះតោទៅជាព្រាមស្វិតណាតើកូនចៅខ្លួនឯងមិនហ៊ានឲ្យបរិភោគផងញោមយកលុយការទ្រព្យសម្បត្តិយកទៅកប់អស់ដល់ថ្ងៃមួយធ្លាក់ខ្លួនឈឺជាទម្ងន់អាយុវាត្រូវអស់កម្មចុះមកផ្ដាច់បងញោមស្លាប់ទៅគាត់តាស្លាប់ទៅនឹងភ្លៀមទៅចាប់កំណើតជាសត្វឆ្កែឯណោះកើតជាសត្វឆ្កែហើយនៅតែដេកថារសាទ្រព្យសម្បត្តិឲ្យគាត់កប់ទុកនៅក្រោមផ្ទះក្រោមចណ្ដើរនឹងទៀតញោមមើលអស្ចារ្យអស្ចារ្យណាព្រះសម្មាសម្ពុទ្ធនិមន្តបណ្ឌិតឆ្កែតោទៅជាព្រាមឃើញជេរព្រះអង្គទៀតគេព្រោះវឹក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 ជេរហ៎ប៉ុន្តែអាត្មាមិនចេះស្ដាប់បើចេះស្ដាប់ប្រែឲ្យញោមហ៎ដឹងជេរថាម៉េចខ្លះជេរព្រះអង្គញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាមនាលតោទៅជាព្រាមកាលអ្នកនៅជាមនុស្សស្រែកជេរតថាគតទ្រព្យសម្បត្តិមានច្រើនណាស់ម្ដែបានធ្វើបន់ម្ដែបានដាក់បាយសំបីតែមួយវែកឬក៏បបោមួយបាយសោះឡើយឥឡូវនេះដល់ថ្នាក់អ្នកស្លាប់ទៅនៅតែស្រែកជេរតថាគតទៀតពេលដែលព្រះអង្គសំដែងជាមួយតោទ័យជាព្រាមនឹងញុំសុភៈមាណពដែលជាបុត្ររបស់តោទ័យជាព្រាមឮដល់ឮទៅប្រាប់ដល់ឮទៅសួរព្រះអង្គព្រោះឆ្ងល់រឿងហេតុហ្នឹងព្រោះសុភៈមាណពហ្នឹងមិនជឿថាឆ្កែហ្នឹងជាឪពុករបស់គាត់អញ្ចឹងព្រះអង្គទ្រង់ត្រាសំដែងអំពីហេតុថាតោទ័យជាព្រាមនេះការមានជីវិតរស់នៅមិនដែលបានធ្វើបន់ដាក់ទានអីទេ
សំបីតែបានមកវិញបបមួយបើក៏មិនដែរដាក់សំបីតែខ្លួនឯងក៏មិនហ៊ានបរិភោគចាយវាយដែរទ្រព្យសម្បត្តិមានទាំងប្រពន្ធម៉ានគាត់យកតម្លាក់ទុកកប់នៅក្រោមចម្ការផ្ទះនោះទាំងអស់បើមិនជឿទេសភមាណពឯងឲ្យអ្នកបំរើទៅជីកគាស់មើលចោះនឹងឃើញទ្រព្យសម្បត្តិនឹងហើយមានអីញោមឆ្កែសុភមាណពឲ្យអ្នកបំរើទៅជីកគាស់ទៅឃើញមាសឃើញពេជ្រឃើញទ្រព្យសម្បត្តិគេមរតកនឹងជាច្រើនដែលតោតទៅជាព្រាមយកទៅកប់ទុកក្រោមចម្ការផ្ទះនឹងសុភមាណពគ្រាន់តែឃើញដូច្នោះលាន់មាត់ត្មងញោមលាន់មាត់ត្មងអោណោលោកឪពុករបស់ខ្ញុំវាខ្សត់ក្រពេកណាស់អាភ័ពេកណាស់ការមានជីវិតរស់នៅមិនខំប្រឹងធ្វើបុណ្យទ្រព្យសម្បត្តិដែលជារបស់ដែលមិនមានខ្លឹមសារគាត់មិនធ្វើឲ្យទៅជារបស់ដែលមានខ្លឹមសារឥឡូវនេះខ្ញុំនឹងយកទ្រព្យសម្បត្តិទាំងប្រពន្ធម៉ាននឹងយកទៅធ្វើដើម្បីជាប្រយោជន៍ទាំងបច្ចុប្បន្ននិងប្រាក់លោកចឹងសុភមាណពយកទ្រព្យសម្បត្តិទាំងអបានមារបស់ឪនឹងញោមយកទៅខំប្រឹងធ្វើបុណ្យធ្វើទានចម្រើនដោយសេចក្តីល្អជារឿយរឿយទៅអញ្ចឹងញោមយល់ទេទ្រព្យសម្បត្តិដែលជារបស់ដែលមានខ្លឹមសារធ្វើឲ្យទៅជារបស់ដែលមានខ្លឹមសារទ្រព្យសម្បត្តិមានខ្លឹមសារត្រឹមតែយើងមានជីវិតរស់នៅនឹងទេចោះពេលដែលយើងស្លាប់ទៅខ្ញុំអាចយកទៅតាមបានទេអត់ទេកូនចៅប្តីប្រពន្ធយកទៅតាមបានទេអត់ទេលុយដុល្លារទាំងដុលទាំងដុលខ្សែកពាក់សត្វពេជ្រចិញ្ចៀនពាក់សត្វពេជ្រយកទៅតាមបានទេអត់ទេចឹងបានព្រះអង្គទ្រង់ត្រាសម្ដែងថាទ្រព្យសម្បត្តិដែលមិនមានខ្លឹមសារយើងត្រូវតែធ្វើឲ្យរបស់នឹងមានខ្លឹមសារយើងខំប្រឹងយកទៅធ្វើបុណ្យខំប្រឹងយកទៅធ្វើទាននិងខំប្រឹងយកមកចិញ្ចឹមជីវិតរបស់ខ្លួនឯងពេលដែលមានជីវិតរស់នៅចិញ្ចឹមស្វាមីប្តីប្រពន្ធកូនចៅរបស់យើងនិងទុកថែវិការនឹងខ្លះពេលដែលយើងឈឺកូនចៅប្រពន្ធរបស់យើងឈឺឬຕົកពេលដែលយើងស្លាប់គ្រាន់តែមានលុយនេះកូនចៅគេយកលុយហ្នឹងធ្វើបន់ឲ្យយើងណោះញោមណោះស្ដាប់តើនេះចឹងចាប់ពីថ្ងៃនេះទៅយើងប្រព្រឹត្តទៅជាបន់កុសលដើម្បីអីឲ្យមានផលប្រយោជន៍ទាំងពេលដែលយើងមានជីវិតរស់នៅក្នុងបច្ចុប្បន្នហ្នឹងផងទាំងពេលដែលយើងទៅកាន់ប្រាក់លោកហ្នឹងផងចឹងបានព្រះអង្គទ្រង់ត្រាសម្ដែងថាអិធមោតតេបច្ចមោតតេឧបយត្តថោកតបញ្ញោឧបយៈតេតេបើគោលអ្នកធ្វើបន់រមែងរីករាយនៅក្នុងលោកទាំងពីររមែងរីករាយនៅក្នុងលោកនេះផងរមែងរីករាយនៅក្នុងលោកខាងមុខនោះផងសូមអនុមោទនីព្រោះហេព្រោះហេបាទព្រោះចាប់ហើយបញ្ញាប់ទៅមួយកន្លែងទៀតបើហើយបើចង់ឲ្យទេទៀតទៅធ្វើដូចអ្នកចម្រៀងអ្នកចម្រៀងកាលណាបើសុំថែមម៉ោងច្រៀងអាហ្នឹងវាត្រូវថែមលុយហើយបើថាចង់និមន្តនិគុណទេថែមទៀតថែមបច្ច័យ
និយាយលេងទេចឹងការសំដែងពធទេសនាក្នុងពិធីបុណ្យដាភូមិនៅក្នុងភូមិបង្កាយរបស់យើងវេលាគ្រានេះក៏សន្មតទៅចាប់តែប៉ុណ្ណេះចាស់ប៉ុន្តែមុនម្ចាស់ពធទេសនាក៏សូមលើកបុណ្យកុសលនេះវេលាគ្រានេះបន្តជូនចំពោះស្ដេចទេវតាទាំងឡាយ4គឺព្រះបាទកវេរៈព្រះបាទថត្តរដ្ឋាព្រះបាទបរូបខាព្រះបាទប្រលហកៈដែលជាស្ដេចនៃទេវតាព្រមទាំងទេវតាទាំង10000លោកធាតុជាពិសេសទេវតារដ្ឋរសាទិសធំទាំង4ទេវតារដ្ឋរសាទិសទាំង8ព្រមទាំងប្រពាយព្រះវិយោព្រះភិរុនព្រះគង្គាព្រមទាំងប្រច័នព្រះអាទិត្យព្រះរហូព្រមទាំងទេវតាដែលថារសានៅគេហឋានរបស់ញាតិញោមគ្រប់គ្នាជាពិសេសទេវតាដែលថារសានៅក្នុងភូមិបង្កាយរីទាំងមូលក៏សូមអនុមោទនាទទួលនៅបុណ្យកុសលអំពីញាតិញោមទាំងអស់គ្នាមួយផ្នែកវិញទៀតបបការីជនមានមេត្តាបីដាញេតការទាំង7សន្តានព្រមទាំងសត្វតូចសត្វធំទាំងឡាយទាំងពួងតាំងចិត្តជ្រះថ្លាអនុមោទនាទទួលយកបុណ្យកុសលអំពីញាតិញោមដែលស្ថិតនៅក្នុងភូមិបឹងក្អែកដែលរួបរวมសាមគ្គីគ្នារួមជាមួយនឹងឯកឧត្តមលោកជំទាវព្រមទាំងសហការីក្រុមប្រឹក្សាបានប្រព្រឹត្តធ្វើជាបុណ្យកុសលការឡើងអំពីបុណ្យសាមគ្គីភូមិឬដាភូមិនាវេលាឱកាសគ្រានេះបើសិនជាអ្នកទាំងអស់គ្នាបានទទួលនៅបុណ្យកុសលនេះហើយក៏សូមងាកក្រោយឲ្យពរសពសាធិការប្រសិទ្ធពរជ័យសរីមង្គលវិបលសកគ្រប់ប្រការចូលចម្រុងចម្រើនកើតមានដល់ឯកឧត្តមលោកជំទាវព្រមទាំងសហការីរួមជាមួយនិងលោកអមចារគណៈកម្មការញាតិញោមពុទ្ធបរិស័ទដែលស្ថិតនៅក្នុងភូមិបង្កាយទាំងមូលព្រមទាំងកូនព្រមទាំងចៅចៅទួទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើននៅរោទទួលទានមានបានព្រមទាំងមានជនមាយុវែងយឺនយូរជាងរយព្រះវស្សានិងមានសុខមាលភាពល្អអនាគតជាទៅជាបុគ្គលប្រកបដោយសមាធិដ្ឋិបរិបូរដោយបញ្ញាទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យរួចចាកសេចក្តីទុក្ខគ្រប់គ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្កបេនសមត្តារីឯពធរទេសនាក៏សន្មតទៅចាប់តែប៉ុណ្ណេះឯងអេវ៉ាំង